វាខាងមុខពីរទៅហើយខាងក្រោយយើងយកយឺតចងចាំមើលចាំមើលទៅបងប្អូនគឺមកនេះគឺអត់សូវពិបាកទេខ្ញុំរំលឹកមេរឿងចាស់ខ្ញុំផងខ្ញុំនេះចែកវាចឹងចាក់យកនេះមកចែកវាឲ្យស្មើមកចែកស្មើស្មើខាងមុខស្ងាត់ឥឡូវខាងកសក់ខ្ញុំស្ងាត់ពេលព្រឹកអញ្ចឹងគឺខ្ញុំយកពេលដែលស្ងាត់ហ្នឹងធ្វើមុតចាប់មុតសក់ចែករំលែកទៅកុំឲ្យវាតនីពេកកុំឲ្យយើងតនីឲ្យមានរៀនដែលយើងរៀនរួចហើយវាអាចនឹងភ្លេចទៅវិញអញ្ចឹងគឺធ្វើទៅរៀនធ្វើឲ្យវាកាន់តែស្អាតកាលណាយើងធ្វើកាន់តែច្រើនគឺកាន់តែស្អាតតែវានេះមកវាហើយអាហ្នឹងគឺមកសក់ហ្នឹងគឺទៅច្រើនគឺបកញ្ញាគាត់តែងធ្វើចូលរួមកម្មវិធីអីអីណាបងប្អូនឃើញនេះធ្វើខាងអឺគ្រូបរិនគ្រូថាមុតសក់ទឹករលកចុងមុតសក់ទឹករលកចុងយើងចាប់អាខាងក្រោមហ្នឹងគួយទឹកមកដាក់ខាងលើហ្នឹងតែមកយើងកស៊ូដាក់យកចងទៅមកនឹងចង់ទឹកទៅចង់ទឹកកស៊ូនេះគឺអត់ងាយងាយអាចទេចង់បានស្អាតចង់ឲ្យស្អាតគឺដាក់បែប4ដងហើយប្រើបាន2 3ដងទៀតខ្ញុំ recommend ឲ្យបងប្អូនដែលដែលដែលចង់ធ្វើមុតសក់គួរតែទិញកស៊ូនឹងកស៊ូនឹងវាចាប់បានល្អគួរតែប្រើបាននេះបាននេះគឺអត់ទេបងប្អូនគួចបានពេលពេលទេដាច់បានហ្នឹងណាដាច់អស់អញ្ចឹងឲ្យបងប្អូនចូលនឹងទៅហ្នឹងគេចង់3បងប្អូនឥឡូវយើងក្វិតមួយហើយហើយតែបើសិនទៅសក់គាត់តិចអញ្ចឹងយើងកុំកុំយកកុំយក3យើងយកតែ2បានហើយយើងចង់បន្តទៀតចេះបន្តទៀតអានេះខ្ញុំយកតែ2យើងយក3យកតែ2ចេះវាទៅគឺធ្វើម៉េចយើងសិតឡើងលើសក់នេះគឺយើងត្រូវសិតឡើងលើស្អាតឲ្យវារកតជាមួយអាមុនណាមុនក៏មុនចែករំលែកដែរតែខ្ញុំចាក់ថតយកតែហ្មងតែនេះគឺខ្ញុំថតតាមភាពការធ្វើតាមភាពការធ្វើហើយបងប្អូនសុខភាពបងប្អូនអាចមើលហើយបងប្អូនអាចចូលទៅរៀនបានយើងរៀនទៅផលកាលណាយើងចេះគឺវាមិនខ្វះតិចគឺយើងចែកមើលចែករំលែកចំណេះដឹងនៅក្នុងបណ្ដាញសង្គមយើងធ្វើយើងចេះហើយចែករំលែកនៅក្នុងបណ្ដាញសង្គមទៅដើម្បីបងប្អូនយើងអាចចេះចេះហ្នឹងចង់កឹបអញ្ចឹងហើយបងប្អូនទៅលាក់នេះមកវិញមកលាក់នឹងមកវិញមកហើយយើងទៅសិក្សាយើងទៅសិក្សាខាងមុខវិញអានេះយើងចង់ពីខាងដងខាងលើពីអញ្ចឹងហើយបងប្អូនពីរួចហើយយើងទៅសិក្សាខាងខាងមុខនេះខាងមុខនេះអ្នកខាងមុខហ្នឹងគឺយើងចែកចែកវាជាពីរទៀតមួយខាងចែកជាពីរចែកជាពីរយើងចែកមកចែកវាជាពីរមកហើយខ្ញុំខ្ញុំ recommend ដល់បងប្អូនធ្វើម៉េចឲ្យវាខាងខាងមុខនេះគឺធ្វើម៉េចឲ្យឲ្យធំជាងនេះអាដុំអាដុំខាងលើនេះខាងលើនេះបងប្អូនអាដុំខាងលើនេះគឺធ្វើម៉េចឲ្យធំជាងឲ្យធំជាងអាក្រោមដោយសារតែខាងលើយើងត្រូវការប្រើវាធ្វើទៀតធ្វើមកតង់ទៀតខាងលើនេះនេះយើងចែកអានេះទៅឲ្យវារាងតិចខាងខាងលើនេះគឺឲ្យរាងតិចមកហើយអាដុំនេះគឺឲ្យរាងច្រើនជាងអាលើហ្នឹងហើយយើងយើងសិតអានេះឲ្យស្អាត បើមានជាតិប្រៃបើមានក្រមួនគឺលាបក្រមួនទៅលាបតិចតិចហ្នឹងបងកុំលាបកុំបាញ់ខ្លាំងជាងហើយយកមកចង់អាដុំដុំទី1ហ្នឹងបងយកមកចង់អាដុំទី1ហ្នឹងហើយចង់អាដុំទី1ហ្នឹងគឺយើងដាក់យឺតមួយទៅដាក់យឺតមួយដាក់យឺតមួយទៅដាក់ជាមួយហើយដឹងថានេះអាអានឹងដុំទី1អានេះដុំទី2នេះអាទី2នេះយើងសិតឲ្យស្អាតទេអានឹងត្រូវការនេះចាត្រូវការណំសិតហើយអត់ស្អាតសិតឲ្យស្អាតហើយសិតស្អាតហ្នឹងយើងសិតអានេះស្អាតហើយយើងចង់ជាមួយដុំទី2មានចង់ជាមួយនឹងដុំទី2ចង់ជាមួយអាដុំទី2ទី2ដែលយើងចង់នេះជាមួយនឹងដុំទី2អាខាងក្រោមចង់នឹងដុំទី1ហើយអាខាងមុខនឹងខាងមុខចង់នឹងអាដុំខាងក្រោមនេះដុំទី2នេះចង់ជាមួយនឹងដុំទី2មកបាទហើយយើងចប់ពីអាហ្នឹងហើយចប់ពីអាហ្នឹងហើយយើងខាងនេះអស់ហើយមកខាងនេះគឺរួចហើយរួចហើយយើងមកសិក្សាខាងនេះម្ដងនេះយើងមកសិក្សាខាងនេះម្ដងខាងហ្នឹងគឺដូចគ្នាបងប្អូនខាងហ្នឹងដូចគ្នាធ្វើដូចគ្នាហើយចេះឲ្យស្មើបើថាខុសគ្នាក៏ខុសគ្នាតិចតួចមែនទេកុំឲ្យវាខុសគ្នាខ្លាំងហើយវាខុសគ្នាខ្លាំងទៅខុសគ្នាខ្លាំងគឺវាអត់ស្អាតទេហ្នឹងមកចង់ជាមួយនឹងដុំទី1ដូចគ្នាខាងនោះយ៉ាងម៉េចខាងនេះក៏អញ្ចឹងដូចគ្នាអត់ទេនេះហៅបុតសក់ទឹកលោកទឹកលោកចង់បុតសក់ទឹកលោកចង់ណាបងប្អូនអានេះត្រូវការយឺតអត់សូវត្រូវការនឹងពីខ្មៅទេគឺត្រូវការយឺតចង់វាស្អាតថាខ្ញុំធ្វើនៅកន្លែងនេះនឹងតូបខ្ញុំគឺដល់ពេលតែអញ្ចឹងទៅវាអាចនឹងសលេរំខានបងប្អូនតូទៅទៅឆ្លងកាត់អញ្ចឹងវាសលេរំខានតែអត់ជាបញ្ហាទេតែក៏ឲ្យស្ងាត់ពេកបញ្ហាបងប្អូនមើលតែសកម្មភាពខ្ញុំទៅបានថាបន្លែងអត់សបាច់លឺបានតែដោយសារតែយើងនៅកន្លែងផ្សារនៅខាងអញ្ចឹងវានៅមាត់ផ្លូវអញ្ចឹងវាអាចលឺសំឡេងរំខានកាលមុនខ្ញុំធ្វើនៅក្នុងបន្ទប់ខ្ញុំទៅវារៀងអត់សូវលឺទេរួចហ្នឹងរួចហ្នឹងចំរួចហើយវាសុំបងប្អូនរួចហើយយើងយកដែកខ្មៅបងប្អូនដែកហាហាដែកហាហាហើយយើងចូលទៀកជាមួយនឹងយឺតនេះទៀកជាមួយនឹងយឺតពីរចឹងទៀកជាមួយនឹងយឺតពីរទៅយើងគួរតែពីរទៅអញ្ចឹងយើងធ្វើមួយទៅពីរទៅខាងហើយយើងយកអសនេះទៅមុខយើងទៀកហ្នឹងហើយយើងដាក់វាចេះយើងដាក់ចូលទី2ហើយយើងទឹកពុនវាទឹកពុនវាចូលគ្នាយកអានេះទឹកពុនវាចូលគ្នាមកបានហើយយើងចាប់ដើមទៅសាប់សក់ហ្នឹងសាប់អសក់ហ្នឹងបងប្អូនយើងតែបន្តិចបន្តិចមកជាស្ទើបស្ទើបជាស្ទើបស្ទើបមក សាប់ឲ្យវាមើលទៅវានេះហ្នឹង ចេះវាស្ទើបស្ទើបមកចេះវាស្ទើបស្ទើបយើងទាញសក់នឹងវារៀងទៅមុខទេទៅមុខអញ្ចឹងនេះទាញសក់រៀងទេទៅមុខអញ្ចឹងយើងសាប់វាបន្តិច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 មកសាប់វាបន្តិចបន្តិចបន្តិចឲ្យវាធ្វើម៉េចឲ្យគល់ហ្នឹងវាមើលឲ្យវាតាន់ហ្នឹងបងប្អូនឲ្យវាតាន់វាជាតាន់ហើយយើងសាប់វាតិចតិចតិចទៅទៅវាបាក់មកបាក់អញ្ចឹងទៅនេះតិចបងក្បាលមកលើខាងតិចយើងសាប់វាទៀតយើងចាប់មកស្ទើបទៀតមកយើងឆែកវាមកស្ទើបមកស្ទើបមកស្ទើបហ្នឹងគឺសាប់វាទៅយើងមុនសាប់ហ្នឹងយើងទាញសក់ឲ្យបទីបទីសក់ហ្នឹងវាបទីបទី OK បទីបទីហើយយើងលើកវាមកហើយវារីកអញ្ចឹងវាបាំងយឺតទីមួយវាបាំងយឺតយើងផងតែធម្មតាយើងទៀមទានេះមែនទេទៀមទាអឺបើដៃថ្នមដៃរៀងថ្នមថ្នមបើអាចធ្វើកើតបើថានេះដៃធ្ងន់ធ្ងន់ធ្វើធ្វើទៅទៀតនេះជានេះហើយយើងចាប់ផ្ដើមមកយើងយើងទាញសក់រើប្រទៀបទៀតទៅមុខអញ្ចឹងមកយើងសាប់វាមកសាប់វាសាប់វាទៅទីហើយដល់ពេលយើងទម្លាក់មកណាគឺយើងរៀងរៀងហែកវាហែកវាឲ្យវារៀងឲ្យរៀងឲ្យរៀងបែកហ្នឹងបងប្អូនឲ្យរៀងមើលទៅវាក្របសងខាងទៅវាមាំហើយយើងសាប់វាពីរបែកប្រទេសមកហើយអាខាងបកលវាហ្នឹងមើលដល់ពេលមកគឺវាស្អាតចេញមកស្អាតសាប់តិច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 ចេញមកសាប់សក់នឹងតិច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 មកឲ្យវាវែងហើយយើងទៅលើសវាមកវាកាន់តែខ្ពស់កាលណាបើយើងកាន់តែសាប់គឺកាន់តែខ្ពស់ហើយមកនេះថាមុតសក់ចុងគីឡូពីគីឡូពីគីឡូចុងណាបងប្អូនថាយើងនេះហើយយើងអាអានេះគឺពេលដែលវាបានហើយពេលដែលយើងគល់វាវាបានហើយយើងអាអាខាងចុងគេនេះគឺយើងមិនបាច់សាប់ទេគឺទលាកមកចម្ដងនេះគឺទលាកមកចម្ដងគឺវាវារស់ល្អហើយយើងគិតឲ្យវាទៅចូលមក សត្វវាប្រួយមកគឺបានហើយយើងចង់មូចង់មូចង់ឲ្យវាលោកក៏បានហើយយើងចង់ទលាក់វាទលាក់ចង់វាឲ្យវានេះក៏បានដែរចង់ទលាក់ចង់ឲ្យវាយើងចង់ទលាក់ចង់វាក៏បានយើងមិនទលាក់ក៏បានចង់មូចង់វាក៏បានមិនចង់មូក៏បានដែរអត់ជាបញ្ហាចឹងបទសក់នេះរួចហើយប៉ុណ្្នឹងឯងនេះទៀតខាងក្បាលតិចនេះ មុនគឺអញ្ចឹងគេអានេះគឺលក់អញ្ចឹងគឺចាញ់អញ្ចឹងអញ្ចឹងវាអញ្ចឹង។